ប្រសាទអមមានតម្លៃធ្វើជាមេតបត្រូវតែចូលសមរភូមិជួមុខទើបធ្វើកិច្ចការធំបានរមណីយដ្ឋានសបនិមឺនដី500ហិកតានឹងលេចចេញជារូបរាងហើយបងប្អូនជាទីគោរពរាប់អានលោកលេងនវត្រាដែលជាបាបមនុស្សម្នាក់ដែលកំពុងតែមានការច្នៃប្រឌិតខ្ពស់នៅក្នុងករណីនេះផងដែរលោកកំពុងតែបង្កើតរមណីយដ្ឋានបែបសបនិមិត្តគឺកោះជាប់សោហើយកោះនេះផងដែរបាននឹងជារមណីយដ្ឋានសបនិមិត្តដែលនៅលើផ្ទៃដីរហូតទៅដល់500ហិកតានេះនឹងពោពេញទៅដល់កន្លែងលេងកំសាន្តហើយមិនត្រឹមតែប៉ុណ្ណោះមានវាលធំល្វឹងល្វើយមានទាំងវាលស្មៅមានទាំងដើមឈើមានទាំងគ្រប់បារុក្ខជាតិចម្រុះពណ៌នៅក្នុងករណីនេះផងដែរដែលធ្វើឲ្យប្រជាពលរដ្ឋនៅខេត្តបាត់ដំបងបើមានពិតជាមានការភ័យផ្អើលនិងកោតសរសើរយ៉ាងខ្លាំងចំពោះគំនិតច្នៃប្រឌិតដ៏ធំនេះក្រោយពេលប្រកាសបង្កើតរមណីយដ្ឋានសបនិមិត្តនៅលើផ្ទៃដី500ហិកតារបស់អ្នកអុកញ៉ាលេងនវត្រានៅលើទឹកដីខេត្តបាត់ដំបងភ្លាមៗធ្វើឲ្យមហាជនគាំទ្រយ៉ាងខ្លាំងភ្លូកទឹកភ្លូកដីយ៉ាងផុសផុលពីព្រោះថានេះគឺជាការចង់បានរបស់បងប្អូនប្រជាពលរដ្ឋខ្លាំងណាស់ជាពិសេសបើជារមណីយដ្ឋានដែលជារមណីយដ្ឋានមួយប្រកបទៅដោយភាពឆ្លាតវៃនៅក្នុងគម្រោងនេះផងដែរគឺបានប្រើប្រាស់ដើមទុនរាប់សិបលានដុល្លារនេះអ្នកអុកញ៉ាលេងនវត្រាលោកបានចុះទៅសមរភូមិផ្ទាល់តែម្ដងហើយលោកបានប្រើពាក្យមួយឃ្លានៅលើបណ្ដាញទំនាក់ទំនងសង្គមយ៉ាងចាក់ដោតតែម្ដងថាធ្វើជាមេទ័ពត្រូវតែចូលសមរភូមិជួមុខទើបធ្វើកិច្ចការធំបានដោយឡែកមហាជនរំពឹងថាបន្ទាប់ពីគម្រោងរមណីយដ្ឋានសបនិមិត្តដែលប្រើប្រាស់ដើមទុនរាប់សិបលានដុល្លាររបស់សេដ្ឋីអចលនទ្រព្យនេះនឹងគឺជាម្ចាស់ក្រុមហ៊ុននវត្រាក្រុមវ័យក្មេងរូបនេះនឹងលេចចេញជារូបរាងរវានឹងคล้ายទៅជាតំបន់កំសាន្តបាច់ចិត្តជាងគេរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងជាជាមិនខាននោះទេនៅក្នុងនោះផងដែរលោកអុកញ៉ាលេងនវត្រាលោកក៏បានដាក់លក់ដីឡូរបស់លោកនៅក្នុងតំបន់នេះបានដែលជាតំបន់ដ៏សំខាន់ដែលបង្កើតឡើងជាលក្ខណៈធម្មជាតិហើយនៅក្នុងការគូសផែនទីបាត់ជាស្រស់ស្អាតមែនតែនដែលពោពេញទៅដោយធម្មជាតិចម្រុះពណ៌គឺបៃតងស្រស់ស្អាតប្រកបទៅដោយសោភ័ណភាពគួរឲ្យពេញចិត្តនិងគួរឲ្យចង់លេងកំសាន្តតែម្ដងហើយនៅក្នុងនោះផងដែរក៏បង្កើតជាកោះបាទគឺកោះចាក់សោបេដុងដែលជាកោះនេះបានបង្ហាញចំពោះការបង្កើតដោយបាសនាដៃកូនខ្មែរសុទ្ធសាធហើយក៏ជាកោះសបនិមិត្តបាទដែលឆ្លងកាត់ពីត្រៃម្ខាងទៅត្រៃម្ខាងដោយប្រើប្រាស់ស្ពានយោលជាឫស្សីនៅក្នុងសកម្មភាពមួយនេះម្នាក់ម្នាក់ពិតជាសរសើរថាពិតជាអស្ចារ្យអស្ចារ្យមែនបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like